ថ្ងៃនេះបានសម្លម្សៅផ្សិតហុតទឹកបាច់យកខ្ចីតែម្ដងបងប្អូនមិនមែនចេះតែកម្របានហូបចង់ហូបពេលណាក៏បានណាណាគឺមានពេលវេលារបស់គេមួយឆ្នាំដុសតែម្ដងទេបងប្អូនហើយមួយវិញទៀតខ្ញុំមិនមែនទិញគេទេណាគឺកូនសិស្សរបស់ខ្ញុំគាត់ដកឲ្យយីវិថាល្អល្អចឹងហ្មងស្រស់ស្រស់ហើយនេះបានស្លឹកងប់អូខ្ចីលវក់តែម្ដងបងប្អូនហើយដាក់ស្លម្សៅញិចម្ទេសហល់ហើយយីវិថាចិត្តសាហាវតែម្ដងចឹងដំបងយើងទៅរកស្លឹកងប់ យីវិថាស្លឹកងប់មកបេះនៅសាលារៀនទៀតណាបងប្អូនចាផ្សិតហ្នឹងក៏នៅសាលារៀនស្លឹកងប់ក៏នៅសាលារៀនគេថាដាំនៅ ដាំនៅសាលាចាមកស្លនៅផ្ទះណាអូខេតោះហើយយូរស្លឹកងប់នឹងនិយាយមើលខ្ចីអូខ្ចីបើសិនជាបានហូបនៅកណ្ដាលវាលស្រែចឹងទៀតណាពណ៌បៃតងនាពេលខែធ្វើស្រែមើលថ្ងៃលិចនេះអូចិត្តយ៉ាងណាប៉ុន្តែបានទៅហូបនៅស្រែនេះស្រស់សិនបងប្អូនចាខ្លាចល្វីងពេកចឹងយើងស្រស់សិនស្រស់អីហើយចាបានយើងស្លណាមួយស្លជាមួយក្តាមណាបងប្អូនអត់ឃើញមានសាច់ត្រីសាច់អីគាត់គាត់ថាខ្ញុំស្លមួយអីណាអត់មានដាក់ត្រីទេគឺស្លជាមួយក្តាមអញ្ចឹងខ្ញុំទៅរកក្តាមថ្ងៃមុនបានក្រាស់ក្រែដែរណាចឹងទុកមកស្លមកពេលទៀតឥឡូវយើងវាថាមាត់ខ្ញុំពួយយកពួយយកឆ្អិនហើយនៅចាំការទៀតអូយហត់ទឹកនិយាយមកឆ្ងាញ់អូយឆ្ងាញ់ជាតិអូយជាតិដូចខ្ញុំនិយាយដដែលដដែលមិនមែនចេះតែចង់ហូបបានហូបទេណាចង់ពេលណារកពេលនឹងបានហូបអត់ទេគឺគេមានរដូវកាលរបស់គេមួយឆ្នាំដុសតែម្ដងបងប្អូនហើយឆ្នាំហ្នឹងខ្ញុំទឹមតែហូបបានតែពីរដងម្ដងហ្នឹងឯងអ្នកទាំងអស់គ្នា ហេនិយាយទៅចង់ទៅដិតមាត់អីចាគាត់ថាថតឲ្យភ្លាមខ្ញុំមកកាត់ចូលសម្លេងភ្លាមតែម្ដងផុស YouTube ភ្លាមតែម្ដងហើយអ្នកមើលកុំភ្លេចជួយចុច Subscribe Channel YouTube របស់ខ្ញុំមួយផងណាកន្លោវាទៅមុខទៅកន្លោវារីកចម្រើនចានិយាយមែនបងប្អូននិយាយពីរឿងផ្សិតណាឥឡូវខ្ញុំងាកមកនិយាយពីរឿងផ្សិតវិញកាលឆ្នាំទៅឃើញថាម៉ែខ្ញុំគាត់ទៅដកនៅព្រៃលិចគាត់ទៅមើលគោផងអីចឹងណាគាត់ទៅដកផងនៅព្រៃបើថាអូយបានច្រើនណាស់ចាស្លឡើងណាយតែម្ដងណាបងប្អូនចាឲ្យខ្ញុំពងហូបនេះនិយាយទៅផ្សិតក្បោចិត្តសាហាវអាហ្នឹងអត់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 ល្វីងទេបងប្អូនអូយយាយមិនចង់ចេញទេចាតែបើផ្សិតកាសាហ្នឹងហៅល្វីងផ្សិតកាសាឬក៏ផ្សិតចាក់ផ្សិតចាក់ដុះនៅចាក់អានេះហៅថាផ្សិតកាសចាប៉ុន្តែពណ៌ខ្មៅចង់ដូចគ្នាហើយល្វីងដូចគ្នាតែសិតចាក់អ្នកខ្លះគេថាល្វីងជាងបើសម្រាប់ខ្ញុំថាល្វីងជាងអ្នកខ្លះគេថាអត់ល្វីងទេចឹងបងប្អូនណាអត់ចេះហូបផ្សិតហើយមួយវិញទៀតបងប្អូនហូបផ្សិតហើយហូបទឹកយល់ទៅថាអូហូយល្វីងណាស់ណាគេហូបផ្សិតហើយអឺពេលហូបទឹកទៅអត់ល្វីងចាំជួយ comment ប្រាប់ផងបើខ្ញុំល្វីងណាបងប្អូនអូយល្វីងមែនតើត្មងចាហើយនេះនិយាយថាហូបនៅក្នុងក្នុងរោងបាយអស់ចិត្តអស់ចង់បែកជើខ្ចីហើយរត់មកហូបក្រៅម្ដងយេបងឲ្យឆ្ងាញ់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 មកក្រៅម្ដងឲ្យមានខ្យល់បរិសុទ្ធលហើយអញ្ចឹងហើយយូរថាសក់ក្បាលបាច់មើលឯង តែតែមុជទឹកហើយបងប្អូនអញ្ចឹងកទ្រីងកទ្រើកមានចងសក់ចងអីយូរថាហត់ទឹកយកហត់ទឹកយកត្មងណាហើយជាមួយអាបន្លែ QQ គឺស្លឹកនេះមិញណាផ្សាបត្រូវត្មងអាស្លឹកហ្នឹងគឺផ្សាបតាពាំងក៏បានផ្សាបផ្សិតក៏បានដែរបងប្អូននិយាយថាឆ្ងាញ់ដូចគ្នាតែម្ដងអញ្ចឹងបងប្អូនហូបផ្សិតបានប៉ុន្មានដងហើយឆ្នាំហ្នឹងសម្រាប់ខ្ញុំនៅស្រុកស្រែមែនប៉ុន្តែបានតាពីរដងទេអរគុណបាយបាយ។